ចាបងប្អូនទាំងអស់គ្នាតោះឥឡូវកុំឲ្យខាតពេលយូរមកញ៉ាំជាមួយនឹងខ្ញុំទាំងអស់គ្នាណាចារសជាតិវាគូហើយប្រៃស្រាប់ល្មមបងប្អូនហ្នឹងមួយកសាក នេះគឺធាងល្ពៅបងប្អូនធាងល្ពៅស្រួយចាយលក់វិញចឹងមករួចស្ងាត់ហ្នឹងតើនេះតកូនសម្រាប់ធាងល្ពៅនេះខ្ញុំមកធ្លាប់ផ្លុំជូចាផ្លុំជូដូចជាស្លោប្រហើស្លោអីឆាតស្គោអីអញ្ចឹងណាតែថ្ងៃនេះខ្ញុំយកមកញ៉ាំតាឆ្ងាញ់មែនតើបងប្អូនស្រួយចាស្រួយខ្ញៅតែម្ដងចាอันนี้ตรวยแบบเตรบ้องๆอืม
ចានេះទៅបាក់ចាយើងយកចិត្តໃສមកចាតែបន្លែទាំងអស់ហ្នឹងគឺលោកខ្ញុំធ្លាប់ញ៉ាំតែមិនតែស្រុកឃើញនេះក៏ផ្លាស់ប្ដូរអារម្មណ៍ទាំងញ៉ាំឆៅញ៉ាំនេះគេទៅយ៉ាងសម័យមកបងតាតៃបងអូនអាចញ៉ាំបានទេខ្ញុំតាពុកម៉ែបងប្អូនឃើញខ្ញុំញ៉ាំហើយកំលឹកមាត់ហ្នឹងបងអូនសំលេងទឹកមាត់សោះចាមានថាអស់បាយចង្ចានហ្នឹងសម្រាប់ក្រុមគ្រួសារខ្ញុំគឺចាំតោតែម្ដងគឺចាំហូបនេះគឺចាំតោទាំងហ្នឹងបងចាចាអរគុណច្រើនសម្រាប់ពុកម៉ែចាអរគុណមីងបងប្អូនទាំងអស់គ្នាហ្នឹងហើយតែបានមើលវីដេអូនេះខ្ញុំនឹងតាមពីដើមរហូតដល់ចប់ផងដែរចាចាកុំភ្លេចណាចាជាមួយនឹងបុកជូរកសាំងចាបុកជូរកសាំងជាមួយនឹងបន្លែស្រស់ហ្នឹងហើយចាអរគុណច្រើនចាគ្រប់ជំនួយទីតាមបងប្អូន